ារត់ហ្នឹងអើអោទេសមុទ្រអើយជួយធ្វើសាក់ស្រីហងថាបងស្រឡាញ់អូនហើយជួយថែសាក្តីស្រឡាញ់មួយហ្នឹងផងចាំមិនស្រីថាអីតែយកមេខោមកហ្នឹងប៉ុន្តែបងស្រឡាញ់មែនណាតែស្រឡាញ់ខ្លាំងជាអណៃស្រឡាញ់បងទៀតហ៎បានហើយមើលតែមុខសេះសមុទ្រទៅក៏ដឹងថាខ្ញុំស្រឡាញ់មួយខ្លាំងជាងហើយអត់ទេបងស្រឡាញ់ខ្លាំងជាងខ្ញុំស្រឡាញ់ខ្លាំងជាងអត់ទេបងស្រឡាញ់ជាងអើយខ្ញុំស្រឡាញ់អូអូអូខ្ញុំស្រឡាញ់មួយខ្លាំងជាងអត់ទេខ្ញុំស្រឡាញ់ខ្លាំងជាងអត់អត់ទេបងស្រឡាញ់ជាងខ្ញុំស្រឡាញ់ខ្លាំងជាងបងស្រឡាញ់ជាងខ្ញុំស្រឡាញ់ខ្លាំងជាងបងញោមបងញោមបងខ្ញុំស្រឡាញ់ខ្លាំងជាងជីវិតខ្ញុំពិភពលោកស្រាប់បំប្រងតាំងពីពីស្គាល់មុខជីវ៉ាទស្សនារឿងពេញនៅលើ Sastra Film App ដូចជាមានតែនៅលើ App Sastra Film តែមួយគត់